សំណុំរឿងកាប់ឈើនៅអូហុចខេត្តមណ្ឌលគិរីតុលាការកំពូលដោះលែងជនជាតិវៀតណាម7នាក់ខណៈមន្ត្រីក្រាក់ក្រាក់ចាដែលពាក់ព័ន្ធមិនទាន់ត្រូវបានកាត់ទោសចាសំណុំរឿងកាប់បំផ្លាញព្រៃឈើខ្មែរយ៉ាងកក្រឹកកក្រែងរហូតឈានដល់ការចាប់ខ្លួនជនជាតិវៀតណាមចំនួន7នាក់មកដាក់ក្នុងគុកខ្មែរនឹងមានឈ្មោះមន្ត្រីក្រាក់ក្រាក់ជាច្រើនអ្នកនៅក្នុងខេត្តមណ្ឌលគិរីជាអ្នកទទួលផលប្រយោជន៍ពីថកែវៀតណាមឈ្មោះអុកញ៉ោរាប់សិបដុល្លាររាប់សិបម៉ឺនដុល្លារចា៎ជាថ្នូរនឹងការបើកដៃនិងបិទភ្នែកជួយមើលផ្លូវឲ្យគេចូលកាប់បំផ្លាញព្រៃឈើខ្មែរនោះកំពុងតែសំស្ងាត់ជ្រងំទៅចា៎ព្រោះមន្ត្រីខូចជាច្រើនរួចផុតពីសំណាញ់ច្បាប់គណៈជនជាតិវៀតណាម7នាក់ដែលត្រូវតុលាការក្រុងភ្នំពេញសម្រេចដាក់គុកក៏បានចេញពីគុកវិញនៅពេលសំណុំរឿងបានទៅដល់តុលាការកំពូលជនជាតិវៀតណាមដែលជាក្រុមជំនាញខាងកាប់ឈើចំនួន7នាក់ដែលត្រូវតុលាការក្រុងភ្នំពេញសម្រេចដាក់គុក18ខែពាក់ព័ន្ធបទល្មើសចូលកាប់បំផ្លាញព្រៃឈើខ្មែរក្នុងតំបន់អូហុចស្រុកកែវសីមាខេត្តមណ្ឌលគិរីត្រូវបានលោកឈឹមប៊ុនអនុប្រធានតុលាការកំពូលសម្រេចឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នហើយកាលពីថ្ងៃទី1ខែសីហាឆ្នាំ2018ម្សិលមិញនេះបើយោងតាមការឲ្យដឹងពីមន្ត្រីតុលាការមួយនេះជនជាប់ចោទជាជនជាតិវៀតណាមទាំង7នាក់ដែលត្រូវបានតុលាការកំពូលឲ្យនៅក្រៅឃុំមានឈ្មោះថាទី1វៀនតុងយុនទី2ឈ្មោះលេងលេតុងដាំងចាទី3ឈ្មោះវ៉ាងងុកវ៉ាងទី4ឈ្មោះងហាន់តួទី5ឈ្មោះហទីងុកតឹងទី6ឈ្មោះងដិនទៀននិងទី7ឈ្មោះដូវ៉ាងនិញចាសូមជម្រាបជូនថាលោកគីរដ្ឋីចៅក្រមជំរំជំរះនៃសាលាដំបូងរាជធានីភ្នំពេញដោយមានលោកងិនពេជ្រជាតំណាងអង្គការអយ្យការកាលពីព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2017កន្លងទៅបានប្រកាសសាលក្រមសម្រេចផ្ដន្ទាទោសបរិសុទ្ធជនជាតិវៀតណាមទាំង7នាក់ខាងលើដាក់ពន្ធនាគារកំណត់ក្នុងម្នាក់ម្នាក់1ឆ្នាំនិងពិន័យជាប្រាក់ក្នុងម្នាក់50លានរៀលចូលជាថវិការដ្ឋពីបទប្រមូលផលដឹកជញ្ជូនអនុផលព្រៃឈើដោយគ្មានការអនុញ្ញាតតាមមាត្រាទី53និងមាត្រា97នៃច្បាប់ព្រៃឈើនិងពិន័យប្រាក់បង់ចូលថវិការដ្ឋក្នុងម្នាក់50លានរៀលក្រោមការចោទប្រកាន់ពីបទប្រមូលផលដឹកជញ្ជូនអនុផលព្រៃឈើដោយខុសច្បាប់សូមបញ្ជាក់ថាកម្លាំងកងរាជអាវុធហត្ថទីប្រទេសសហការជាមួយនឹងកម្លាំងកងរាជអាវុធហត្ថខេត្តត្បូងឃ្មុំខេត្តក្រចេះដឹកនាំដោយលោកឧត្តមសេនីយ៍ឯកវង្សពិសិដ្ឋលោកឧត្តមសេនីយ៍ឯកហុងវិណុលមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសកាលពីព្រឹកថ្ងៃទី22ខែកុម្ភៈឆ្នាំ2017បានចុះបង្ក្រាបទីតាំងកាប់ផ្ដួលរលំឈើហុកនៅតំបន់អូហុចនិងអូលៃក្នុងស្រុកកែវសីមាខេត្តមណ្ឌលគិរីនៅក្នុងប្រតិបត្តិការនោះសមត្ថកិច្ចបានរកឃើញវត្ថុតាងជាច្រើននិងបានឃាត់ខ្លួនជនជាតិវៀតណាមទាំង7នាក់ខាងលើយកមកផ្ដន្ទាទោសនៅតុលាការក្រុងភ្នំពេញដោយសារតែមន្ត្រីជំនាញបានរកឃើញថាអ្នកពាក់ព័ន្ធរឿងកាប់បំផ្លាញព្រៃឈើខ្មែរគឺសុទ្ធតែជាមន្ត្រីធំធំរបស់ខ្មែរដែលកំពុងមានតំណែងនៅក្នុងខេត្តមណ្ឌលគិរីបើយោងតាមរបាយការណ៍របស់គណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើបានបញ្ជាក់ថាយ៉ាងហោចណាស់មានមន្ត្រីធំធំចំនួន13នាក់នៅខេត្តមណ្ឌលគិរីដែលជាប់ពាក់ព័ន្ធនឹងបទល្មើសកាប់បំផ្លាញព្រៃឈើនៅតំបន់អូហុចស្រុកកៅសីមាដែលរួមមានទី1វិរៈសនីតោលេងសាភ័ណ្ឌមេបញ្ជាការវិរៈការពារព្រំដែននគរបាលលេខ621
ទី2ឈ្មោះវិរៈសណៃតោយិនចាន់ទីមេបញ្ជាការវិរៈការពារព្រំដែនយោធាលេខ103ទី3ឧត្តមសណៃត្រីខុនមេងសេងមេបញ្ជាការសឹករងខេត្តមណ្ឌលគិរីបច្ចុប្បន្នត្រូវដកចេញពីតំណែងទី4ឧត្តមសណៃត្រីទូចយុនស្នងការនគរបាលខេត្តមណ្ឌលគិរីបច្ចុប្បន្នត្រូវដកចេញពីតំណែងហើយទី5ឧត្តមសណៃត្រីសាក់សារ៉ាំងមេបញ្ជាការកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីបច្ចុប្បន្នជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងទី6វិរៈសណៃតោស៊ុនប៊ុនធឿនអធិការនគរបាលស្រុកកែវពិសីទី7វិរៈសណៃតោសាក់សារ៉ុនមេបញ្ជាការកងរាជអាវុធហត្ថស្រុកកែវសីមាទី8វិរៈសណៃត្រីសូសំអាតមេបញ្ជាការកងរាជអាវុធហត្ថស្រុកអូរៀងចាទី9លោកលងហុកម៉េងព្រះរាជអាជ្ញាអមយកាអាយកាអមសាលាដំបងខេត្តមណ្ឌលគិរីទី10លោកឈៀងណាក់នាយករងសង្កាត់រដ្ឋបាលព្រៃឈើពូជ្រៃទី11លោកកៅសុភ័ក្រប្រធានមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីទី12លោករតសុវណ្ណអនុប្រធានមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីនិងទី13លោកគុងពុទ្ធិរាប្រធានគម្រោងមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីដោយឡែកក៏មានមន្ត្រីក្រមអាវាសមនុស្សទាំង13នាក់ខាងលើចំនួន19នាក់ទៀតផងដែរដែលពាក់ព័ន្ធទៅនឹងរឿងនេះបាទនេះបើតាមប្រជាពលរដ្ឋនិងឈ្មួញបាទបានសិបប្រាប់រាយការណ៍មកពីអនុមយើងបាទភ្នាក់ងារធានអនុមយើងកំពុងតាមដានបន្តសូមជួយចា៎ហើយកាលពីថ្ងៃទី28និងថ្ងៃទី29ខែមីនាឆ្នាំ2017កន្លងទៅលោកលងហុកម៉េងព្រះរាជអាជ្ញាខេត្តមណ្ឌលគិរីត្រូវបានគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើដែលជានាយឧត្តមសេនីយ៍សៅសុខាជាប្រធាននិងមានមន្ត្រីរបស់ក្រសួងយុត្តិធម៌ជាសមាជិកកោះហៅមកឆ្លើយតតល់ជាមួយលោកជនចន្ទីមេបញ្ជាការវិរៈការពារព្រំដែនយោធាលេខ103ពាក់ព័ន្ធករណីសោកលុយលោកលងហុកម៉េងក្នុងមួយខែ20,000ដុល្លារជាថ្នូរការបិទភ្នែកបិទច្រមុះធ្វើមិនដឹងមិនឮបើកដៃឲ្យឈ្មួញវៀតណាមចូលកាប់បំផ្លាញឈើខុសច្បាប់ក្នុងទឹកដីខេត្តមណ្ឌលគិរីត្រង់ចំណុចអូហុចម្ដងរួចមកហើយចំណែកឈ្មោះជុំរតនាមេប៉ោះអូជុំវិរៈការពារព្រំដែននគរបាលលេខ621បានឆ្លើយថាខ្លួនជាអ្នកយកលុយ20,000ដុល្លារពីឈ្មោះអុកញ៉ោថៅកែឈើវៀតណាមឲ្យទៅឈ្មោះយិនចាន់ទីមេបញ្ជាការវិរៈការពារព្រំដែនយោធាលេខ103ដែលជាអ្នកដើរប្រមូលលុយបាត់ល្មើសទូទាំងខេត្តយកទៅជូនលោកលងហុកម៉េងជារៀងរាល់ខែតាក់តងសំណុំរឿងចាកាប់បំផ្លាញព្រៃឈើនៅតំបន់អូហុចស្រុកកែវសីមាខេត្តមណ្ឌលគិរីនេះកាលពីព្រឹកថ្ងៃទី15វិច្ឆិកាឆ្នាំ2017លោកព្រះរាជអាជ្ញារងងិនពេជ្រធ្លាប់បានកោះហៅលោកឧត្តមសេនីយ៍ត្រីសាក់សារ៉ាំងមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងអតីតមេបញ្ជាការកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីមកសាកសួរចម្លើយកាលពីព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2017លោកព្រះរាជអាជ្ញារងងិនពេជ្រធ្លាប់បានកោះហៅលោកជឹកចន្ទាអភិបាលរងខេត្តមណ្ឌលគិរីមកសាកសួរចម្លើយពាក់ព័ន្ធរឿងកាប់ឈើនៅតំបន់អូហុចផងដែរពាក់ព័ន្ធសំណុំរឿងបំផ្លាញធនធានធម្មជាតិរបស់ជាតិក៏ស៊ើបមួយនេះដល់រសើបមួយនេះមន្ត្រីសាលាដំបងរាជធានីភ្នំពេញបានបង្ហើបថាតំណាងអមអាយកាកោះហៅមនុស្សពាក់ព័ន្ធមួយចំនួនមកសួរចម្លើយហើយនឹងកំពុងពិចារណាក្នុងការបិទការស៊ើបសួរដោយសម្រាប់ចោតប្រកាន់មន្ត្រីមួយចំនួនដើម្បីបញ្ជូនសំណុំរឿងនេះទៅកាន់ទៅចៅក្រមស៊ើបសួរចាត់ការបន្តគណៈដែរលោកលងហុកម៉េងព្រះរាជអាជ្ញានៃអមសាលាដំបងខេត្តមណ្ឌលគិរី
nâng môn trái kẹt kẹt mùi chùm nuôn ạc nâng trái ruột phát bị bọt cho bật.